ADV បងប្អូនណាកាត់បាន ADV មួយគ្រឿងទៀតហើយកម្លាំង150បងប្អូនស្អាតមែនទេនេះខ្មៅក្រឹបតែម្ដងបងប្អូនថ្មីបាទថ្មីខ្លាំងមែនទេសនំស៊ីនណែនល្អតែម្ដងបាទអញ្ចឹងបងប្អូនចង់បានប្រភេទម៉ូតូដែលមានគុណភាពល្អហាងវិនវិនសពយើងខ្ញុំគឺមានម៉ូតូច្រើនប្រភេទដែលបងប្អូនជ្រើសរើសបាទមិនថាម៉ូតូថ្មីកេះបងណានេះថ្មីកេះ026បាទថ្មីកេះតែម្ដងបងប្អូនអាចមកមើលដល់ទីតាំងផ្ទាល់ទិញដាច់បីដូរតម្លៃធូរធូរបងរំលោះប្រចាំខែក៏ធូរដូចគ្នាបាទចាប់ពី80 90 100ដុល្លារអីឡើងទៅគឺធូរធូរមែនទេអញ្ចឹងបងប្អូនកុំភ្លេចបាទហាងវិនវិនសពមានម៉ូតូច្រើនមែនទេបងប្អូនមើលអញ្ចឹងបងប្អូនធ្វើការងារអីរកស៊ីអីបាទមានប្រាក់ខែចាប់ពី150ដុល្លារឡើងទៅឬមួយក៏ចំណូលប្រចាំថ្ងៃចាប់ពី7 8000ឡើងទៅក៏អាចយកម៉ូតូបានដូចគ្នាណាបាទអញ្ចឹងពិសេសមែនទេបងប្អូនណាគឺហាងវិនវិនសពយើងខ្ញុំគឺនៅលើផ្លូវវិញស្រេងតតែម្ដងក្បែររង្វង់មូលស្ពានអាកាសចោមចៅជាតិនឹងសាលាបែធីអន្តរជាតិអញ្ចឹងបងប្អូនបាទណែនាំអតិថិជនក៏បានលុយបងប្អូនមកដាក់ឯកសារខ្លួនឯងក៏បាន promotion ដូចគ្នា promotion ច្រើនមែនទែនជូនបងប្អូនណាបាទអញ្ចឹងឱកាសបងនំទូខាងមុខនេះគឺមាន promotion ជូនបងប្អូនតម្លៃម៉ូតូក៏ធូរបងប្រចាំខែក៏ធូរបាទដាក់ឯកសារក៏លឿនត្រឹមតែ2ម៉ោង2ម៉ោងហើយបងប្អូនអាចដកម៉ូតូជិះបានហើយធនាគារគេអត់សិក្សាយូរទេផលតបងប្អូនកន្លះម៉ោងហៅបងប្អូនមកដកម៉ូតូរងចាំតែ2ម៉ោងដកម៉ូតូបានជិះហើយអញ្ចឹងភ្លេចហាងមួយមិនសោកយើងខ្ញុំគឺនៅលើផ្លូវវិញស្រេងតតែម្ដងក្បែររង្វង់មូលស្ពានអាកាសចោមចៅជាតិនឹងសាលាបែធីអន្តរជាតិ។